បាទនេះគឺគេហៅកៅស៊ូ silent block នៅណាដែលស្គាល់មើលហើយឬក៏បច្ចេកទេសសម្រាប់បងប្អូនរៀនអាហ្នឹងគេហៅថា boost lower arm ឬក៏ boost upper arm ព្រោះ arm យើងមានពីរប្រភេទមានពីរលើមួយក៏មួយអញ្ចឹងគេហៅប្រភេទ boost តែខ្មែរយើងចំណាំតែហៅ silent block អញ្ចឹងនៅពេលណាវាបែកគឺបែកបែបហ្នឹងបែបកៅស៊ូខ្ទេចអញ្ចឹងហើយបើសិនជាកៅស៊ូនឹងបែកទីមួយយើងអាចធ្វើឲ្យកង់អឺកង់អាចស៊ីតិចតួចដោយសារបែកខ្លាំងតែបើល្មមៗទេវាវាអត់ស៊ីកង់ទេគ្រាន់ថាការតម្រង់ចង្កូតអាចអត់ត្រូវព្រោះមុំដែលធ្វើឲ្យស៊ីកង់ហ្នឹងគឺដោយសារតែខុសមុំ align ឯងមានន័យថាការ align មិនខុសមុំអានឹងធ្វើឲ្យស៊ីកង់តែបើសិនជាកៅស៊ូនឹងខូចមុំមុំទេអត់តន់ដាច់ខ្លាំងទេវាអត់ធ្វើឲ្យស៊ីកង់ទេយើងអាច align បានហើយរបៀប press ចេញអឺយើងអាចសកត់បដូលក្នុងនឹងចេញទៅបន្តមកទៀតយើងអាចវាយវាអាអឺកៅស៊ូនឹងបញ្ចេញពេលបន្ទាប់ពីយើងសកត់បដូលចេញហើយយើងអត់ធ្វើវិធីសាស្ត្ររូលភ្លើងបែបហ្នឹងទេអឺការរូលភ្លើងបែបហ្នឹងបើតាមយោបល់របស់ខ្ញុំអឺយើងរូលទៅវាងាយស្រួលបញ្ចេញមែនប៉ុន្តែទីមួយយើងគិតថាដែកពេលណាដែលគេបានលុតឲ្យពីរោងចក្រម្ដងហើយអញ្ចឹងទោះជាមានប៉ះឆេះប៉ះអីប៉ះទឹកក៏វាវាអត់ឆេះសូវឆេះមកដែរតែបើយើងរូលភ្លើងក្តៅស្មើនឹងលុតម្សទៀតអត់មានការថែទាំទេវាធ្វើឲ្យវាឡើងឆេះអញ្ចឹងអាចធ្វើឲ្យស្លាបជាវនឹងអាចថ្ងៃក្រោយទៀតវាឆាប់ឡើងឆេះឆាប់ខូចឆេះស៊ីស្លាបជាវនឹងអញ្ចឹងបើល្អយើងកុំអញ្ចឹងឲ្យយើងប្រវាយចេញធម្មតាមកយើងសង្កត់ចូលមក OK ឥឡូវបានកៅស៊ូថ្មីហើយហើយយើងយកទៅ alignment ចាប់ចូល alignment ឡើងវិញ។